ពុទ្ធជាស្រឡាញ់នៅថ្ងៃដែលយើងចូលនៅក្នុងថ្ងៃទី2នៃចូលឆ្នាំប្រពៃណីវៀតណាមចិនជាពេលវេលាមួយដើម្បីទទួលសេចក្តីសុខថែមទៀតពីព្រះជាម្ចាស់ពីម្សិលមិញយើងបានសូមព្រះពរពីព្រះជាម្ចាស់សម្រាប់គ្រួសារយើងសម្រាប់ជីវិតរបស់យើងសម្រាប់ប្រទេសរបស់យើងសម្រាប់ពិភពលោករបស់យើងដែរនៅថ្ងៃនេះយើងបានមើលឃើញថែមទៀតប្រសិនបើយើងគោរពមេដាបេតាប្រសិនបើយើងស្ដាប់បង្គាប់របស់មេដាបេតាយើងមានសេចក្តីសុខនិងយើងមានអាយុវែងនៅលើផែនដីនេះនេះជាកម្លាំងមួយថ្មីសម្រាប់យើងទាំងអស់ដែលកំពុងស្វែងរកសេចក្តីសុខស្វែងរកសុភមង្គលដ៏ពិតប្រាកដស្វែងរកកម្លាំងសម្រាប់ឆ្នាំថ្មីនេះព្រះពរដែលយើងទទួលពីព្រះជាម្ចាស់ជាព្រះពរមួយយ៉ាងពិសេសដែលណែនាំឲ្យយើងអាចតស៊ូពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងជីវិតប្រចាំថ្ងៃនៅខាងមុខនេះព្រះពរដែលមកពីព្រះជាម្ចាស់ជាព្រះពរដែលធានាឲ្យយើងពុពេញដោយសេចក្តីស្រឡាញ់ដ៏ពិតប្រាកដមែនធានាឲ្យយើងជារុំរស់ជាគ្រួសារតែមួយដ៏ពិតប្រាកដដោយសារយើងមានព្រះជាម្ចាស់ដែលគង់នៅជាមួយយើងដោយសារយើងមានព្រះជាម្ចាស់ដែលជាទីពឹងរបស់យើងយើងដឹងហើយនៅក្នុងពេលមួយឆ្នាំនៅខាងមុខនេះយើងត្រូវតែជួបជាមួយអំណរសប្បាយផងជាមួយទុក្ខលំបាកទៀតជាមួយសេចក្តីសុខជាមួយការជឿចាប់ជាមួយរឿងដែលកើតឡើងនៅក្នុងគ្រួសាររបស់យើងផ្ទាល់ជាមួយបងប្អូនប្រហែលដែលត្រូវតែទទួលមរណភាពឬជំងឺនានាប៉ុន្តែយើងត្រូវការទទួលសេចក្តីសុខយ៉ាងច្រើនដែរតាមរយៈកូនគ្រួសាររបស់យើងតាមរយៈកូនកើតថ្មីតាមរយៈជីវិតរបស់យើងប្រចាំថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃដោយដឹងថាយើងមានព្រះជាម្ចាស់ដែលគង់នៅជាមួយយើងនិងយើងមានទីពឹងមួយយ៉ាងពិសេសបំផុតគឺព្រះជាម្ចាស់ផ្ទាល់ប៉ុន្តែថ្ងៃនេះព្រះសាគមដាស់តឿនយើងឲ្យយើងចេះគោរពមេដាបេតាឲ្យយើងចេះស្រឡាញ់មេដាបេតាឲ្យយើងចេះគោរពបុព្វជិតបុព្វជីតាជីដូនជីតាបុព្វបុរសរបស់យើងដែលធ្វើដំណើរជាមួយយើងពីដើមរៀនមកបងប្អូនជាទីស្រឡាញ់នៅក្នុងសាលិកិតរបស់សម្ដេចប៉ាប François ដែលបានសរសេរនៅក្នុងឱកាសថ្ងៃទី1ខែមករាឆ្នាំ2022សម្ដេចប៉ាបបានយកចំណងជើងនេះពិភពលោករបស់យើងឲ្យរកឃើញសេចក្តីសុខសាន្តលុះត្រាតែយើងមានទំនាក់ទំនងអន្តរជំនាន់និងអន្តរជំនាន់មានន័យយ៉ាងម៉េចមានន័យថាក្មេងៗមានទំនាក់ទំនងជាមួយចាស់ចាស់មានទំនាក់ទំនងជាមួយក្មេងឪពុកម្ដាយមានទំនាក់ទំនងរវាងគ្នានឹងគ្នាទំនាក់ទំនងការស្ដាប់គ្នាការសន្តានីរវាងក្មេងនិងចាស់សំខាន់ណាស់ដោយសារកូនក្មេងអាចទទួលបទពិសោធន៍ការអប់រំប្រាជ្ញាឆ្លៀវវៃដែលមកពីចាស់ជរាដែលមានបទពិសោធន៍ពីយូរឆ្នាំហើយនៅលើផែនដីនេះដែលបានឆ្លងប៉ុន្មានឆ្នាំទាំងអំណរសប្បាយទាំងទុក្ខលំបាកនៅក្នុងជីវិតប្រចាំថ្ងៃនៅក្នុងជីវិតជាគ្រីស្ទបរិស័ទដែរហេតុនេះហើយកុមារាកុមារីយើងត្រូវការស្ដាប់ឪពុកម្ដាយមែនប៉ុន្តែសូមយកចិត្តទុកដាក់ជាមួយលោកតាលោកយាយរបស់យើងលោកតាលោកយាយរបស់យើងសំខាន់ណាស់នឹងយើងដឹងហើយលោកតាលោកយាយមិនអាចស្ទើរទេជានិច្ចដូចជាមានពេលវេលាកំណត់ដែរប៉ុន្តែនៅពេលលោកតាលោកយាយនៅជាមួយយើងសូមទាំងគោរពទាំងស្ដាប់បទពិសោធន៍ទាំងស្ដាប់របៀបរស់នៅលើផែនដីរបស់យើងដើម្បីយល់ក្នុងអនាគតយើងត្រូវការធ្វើដូចម្តេចដើម្បីទៅជាកូនក្មេងដ៏ពេញលក្ខណៈដែលមានកម្លាំងកាយកម្លាំងចិត្តដើម្បីទៅជាយុវជនដែលមានប្រាជ្ញាឆ្លៀវវៃដើម្បីទៅជាពេលក្រោយឪពុកម្ដាយដែលបង្កើតគ្រួសារពុពេញដោយសេចក្តីសុខសាន្តអង្គុយលេងដើម្បីស្ដាប់លោកតាលោកយាយនិងលោកតាលោកយាយយកចិត្តទុកដាក់ជាមួយកុមារាកុមារីដែលជាកូនចៅដើម្បីឲ្យកូនចៅមានកម្លាំងកាយកម្លាំងចិត្តគោរពនៅក្នុងសាសនារបស់យើងគោរពប្រពៃណីនៅក្នុងវប្បធម៌របស់យើងចេះស្រឡាញ់មេដារបស់ព្រះជាម្ចាស់ចេះស្រឡាញ់សន្តាយូសេហ្វចេះស្រឡាញ់ព្រះយេស៊ូវយ៉ាងជិតស្និទ្ធចេះសូត្រគាំចូលវិហារទាន់ពេលវេលាទទួលព្រះកាយរាល់ថ្ងៃអាទិត្យ
ជារុំរុះជាបងប្អូនជាមួយមិត្តសម្លាញ់នៅជាមួយពុកម៉ែនៅថ្ងៃនេះយើងទទួលកម្លាំងពិតមែនដោយសារយើងដឹងថាព្រះសាគុំរបស់យើងជាមហាគ្រួសារជាមហាគ្រួសារដែលកំពុងធ្វើដំណើរជាមួយគ្នានៅក្នុងព្រះសាគុំរបស់យើងឯនេះជា logo ប្រហែលបងប្អូននឹកឃើញដែលយើងបានរៀបចំសម្រាប់មហាសន្និបាតឆ្នាំ2021-2023ហើយយើងឃើញរូបរាងនៃព្រះសហគមន៍ហើយនៅក្នុងរូបរាងនៃព្រះសហគមន៍យើងមានកុមារាកុមារីយើងមានយុវជនយុវនារីយើងមានឪពុកម្ដាយយើងមានពូមីងយើងមានលោកតាលោកយាយយើងមានបងស្រីយើងមានបងប្អូនយើងមានលោកឪពុកយើងមានលោកអភិបាលដែលធ្វើដំណើររួមជាមួយគ្នាឆ្ពោះទៅណាឆ្ពោះទៅព្រះយេស៊ូវដោយសារយើងទៅមើលព្រះយេស៊ូវជីវិតរបស់យើងគឺមើលព្រះយេស៊ូវនៅពេលយើងចូលវិហារយើងមើលទូព្រះកាយនិងព្រះយេស៊ូវដែលសោយទីវង្គតនៅលើ Church កាននៅពេលចូលវិហារយើងស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលយើងចូលវិហារយើងទទួលព្រះកាយព្រះគ្រីស្ទមានន័យថាគោលដៅនៃជីវិតរបស់យើងគឺចិត្តស្និទ្ធជាមួយព្រះយេស៊ូវនៅក្នុងមហាគ្រួសារដែលជាព្រះសហគមន៍ដើម្បីទទួលអីដើម្បីទទួលជីវិតអស់កលជានិច្ចហេតុនេះហើយបងប្អូនជាទីស្រឡាញ់នៅក្នុងថ្ងៃទី2យើងត្រូវតែជំពោះគ្នាទៅវិញទៅមកជំពោះដើម្បីឲ្យកូនក្មេងនីមួយៗរីកចម្រើននៅក្នុងសុខភាពនៅក្នុងការសិក្សានៅក្នុងប្រាជ្ញាដើម្បីមានគំនិតថ្មីៗឲ្យទៅជាកូនក្មេងដែលមានអនាគតដ៏ភ្លឺស្វាងជំពោះដល់ឪពុកម្ដាយដើម្បីឪពុកម្ដាយមានសេចក្តីសុខរវាងគ្នានឹងគ្នាជាប្តីប្រពន្ធនៅក្នុងក្រុមគ្រួសារជំពោះដើម្បីឲ្យជេរមើលកូនក្មេងឲ្យកូនក្មេងរីកចម្រើនជេរជួយគ្នាទៅវិញទៅមកជំពោះដល់លោកតាលោកយាយឲ្យមានអាយុវែងសុខភាពល្អនិងណែនាំនៅក្នុងជំនឿយ៉ាងជាក់ស្ដែងនិងច្បាស់លាស់ជំពោះដល់លោកឪពុកជំពោះដល់បងស្រីដើម្បីឲ្យយើងរួមគ្នាមានកម្លាំងកាយកម្លាំងចិត្តដើម្បីដឹកនាំព្រះសហគមន៍ឲ្យព្រះសហគមន៍នៅក្នុងឆ្នាំ2022នេះរីកចម្រើនថែមទៀតជំពោះដើម្បីឲ្យព្រះសហគមន៍របស់យើងទៅជាផ្នែកមួយនៅក្នុងសង្គមទាំងមូលដើម្បីទៅជាពន្លឺតាមពិតថ្ងៃនេះយើងគោរពព្រះយេស៊ូវដែលថ្វាយខ្លួននៅក្នុងវិសាលវិហារនៅទីក្រុងយេរូសាឡិមហើយនៅពេលនោះលោកតាស៊ីមេអុងនៅពេលគាត់ឃើញព្រះយេស៊ូវគាត់មានប្រសាសន៍ថាភ្នែកទូលបង្គំបានឃើញការសង្គ្រោះដែលព្រះអង្គបានប្រទានមកឲ្យប្រជាជាតិទាំងអស់គឺជាពន្លឺដែលណែនាំឲ្យមនុស្សគ្រប់ចិត្តសាសន៍ស្គាល់ព្រះអង្គនឹងជាសេរីរុងរឿងរបស់អ៊ីស្រាអែលដែលជាប្រជារាស្ត្ររបស់ព្រះអង្គជាសេរីរុងរឿងរបស់ប្រទេសកម្ពុជាទាំងមូលដែលជាប្រជារាស្ត្ររបស់ព្រះអង្គបងប្អូនជាទីស្រឡាញ់ថ្ងៃនេះដូចលោកតាស៊ីមេអុងដូចយាយអាណាដែលបានមើលព្រះយេស៊ូវដែលបានទទួលស្គាល់គង់ងែតនេះជាព្រះពន្លឺដែលមកដើម្បីបំភ្លឺមនុស្សទាំងអស់នៅក្នុងពិភពលោកឲ្យយើងគោរពគ្នាទៅវិញទៅមកដើម្បីបង្ហាញយើងជាគ្រួសារតែមួយយើងជាស្រឡាញ់គ្នាទៅវិញទៅមកនិងសេចក្តីស្រឡាញ់របស់យើងឲ្យទៅជាសក្ខីភាពសម្រាប់សង្គមរបស់យើងបច្ចុប្បន្ននេះដើម្បីមើលឃើញយ៉ាងជាក់ស្ដែងវត្តមានរបស់ព្រះជាម្ចាស់ដែលជាពន្លឺមួយយ៉ាងពិសេសដែលបំភ្លឺប្រទេសយើងសង្គមយើងដើម្បីយើងទៅមុខនៅក្នុងមួយឆ្នាំកន្លងមកជួនកាលយើងធ្លាក់ចិត្តជួនកាលយើងពិបាកចិត្តដោយសារមានរឿងច្រើនដែលកើតឡើងមិនមែនតែ COVID-19 ប៉ុន្តែរឿងនៅក្នុងក្រុមគ្រួសាររបស់យើងរឿងនៅក្នុងព្រះសហគមន៍រឿងនៅក្នុងភូមិរបស់យើងរឿងនៅក្នុងការសិក្សានិងការងាររបស់យើងប៉ុន្តែយើងដឹងថានៅក្នុងឆ្នាំថ្មីនេះយើងមានព្រះជាម្ចាស់ហើយទោះបីយើងមានបញ្ហាណាក៏ដោយព្រះជាម្ចាស់អាចដែលលេបបងចោលយើងព្រះជាម្ចាស់អាចដែលលេបបងចោលយើងដូច្នេះថ្ងៃនេះជាពេលវេលាដើម្បីសម្លឹងមើលម្ដងទៀតមិនមែនតែឪពុកម្ដាយលោកតាលោកយាយរបស់យើងប៉ុន្តែសម្លឹងមើលបុព្វបុរសរបស់យើងនៅក្នុងជំនឿពីលោកតាអាប់រ៉ាហាំមកម្លេះប៉ុន្តែជាពិសេសសន្តាសន្តិបុគ្គលទាំងឡាយនៅទីនេះយើងមានសន្តា François Xavier ដែលបានប្រកាសដំណឹងល្អនៅក្នុងទ្វីបអាស៊ីយើងមានសន្តិ Teresa នៅកាន់ត្បូងភូមិរបស់យើងមានព្រះនាង Marie យើងមានសន្តា Joseph សុទ្ធតែបុព្វបុរសនៅក្នុងជំនឿដែលជាគំរូដើម្បីណែនាំឲ្យយើងទៅមុខទៅទៀត
โดยสายังดังทาเกจิมนุสมัยธรรมดาเดลพระชิมจาบันเชรเรดัมเบรุนคงสังคุมเนเปลเวลีเดลนายนัวมอยสังคุมบันรกเคยกำลังกายกำลังเชิดสาธิตเมย์โดยเฉพาะนี้ยังดังท่ายังโจลในครองประวัติศาสตร์ในการสังครูยังโจลในครองประวัติศาสตร์ในมโนโลกดับเบิลดมนารุมคนีในครองมหาครุสาไตมุยชิมุยบังปนรบยังเดลนทันบรมสกายโดยเฉพาะชิมุยยังเดลพันเดนียังชิมหาครุสาไตมุยเดลตุลเพรโปปีเพรชิมจ้าโดยเฉพาะนี้ที่ผมสมจุมโปดอลคอมาราคอมาเรย์ดอลยูเวชุนยูเวเนรีดอลปุกมาได้ปูมิงดอลกตาโลเคียดัมเบยยังรุมคนีเนื้อครองพระเยซูคริสต์ยังไอทุดมนายังสกสานผู้เป็นโดยสกดมโรมานีนังโซเปเมนโกลสำหรับชามปีปวนมาเพย์ปีกันมุกนี้ชามนี้ยังคอรุปสัตว์สัตว์คลาผู้เป็นโดยกำลังสัตว์คลาผู้เป็นโดยฤทธิอนุภาพสัตว์คลาผู้เป็นโดยระเบียบดัมเบยในนัวมอยมินกำลังคนที่ยังดังท่าสัตว์คลามันสำคัญผลมันเตสำคัญคือพระชิมจักโดยสาพระชิมจักมีนพระหฤทัยสระยึงพระชิมจักมีนพระหฤทัยผลในสันดอยึงเจียนิดดัมเบยเอายึงทุดมนารุมคนีเนื้อครองมหาครุสาไตมุยเนื้อครองพระคริสต์รุมชิมุยพระเบดาแต่ในทางนี้ยังอ้อพระคุณพระชิมจักเดลกงเนื้อชิมุยยังเนื้อยังอ้อพระคุณพระชิมจักเดลกาเปียเทเร็กซาดับเบิลชนามนี้ยังปุ๊บเป็นโดยสกปรกละปุ๊บเป็นโดยจุ่มนูนั่งชีพิเศษเจ็ดสลันขี้เหนียวตัววินเตอร์โมเจโยชนามทเมีย